ងារមកព័ត៌មាននៅក្នុងខេត្តស្ទឹងត្រែងវិញម្ដងគឺថាមជ្ឈមណ្ឌលស្ទឹងត្រែងអភិវឌ្ឍស្ត្រីបានធ្វើការបង្ហាញអំពីការភារៈមុខរបរតម្បាញសូត្រខ្មែរមជ្ឈមណ្ឌលតម្បាញសូត្របែបបុរាណខ្មែរនៅក្នុងខេត្តស្ទឹងត្រែងបានពង្រីកកិច្ចការតម្បាញដោយបង្កើតម៉ូដថ្មីៗបន្ថែមទៀតដើម្បីជួយបងប្អូនស្ត្រីឲ្យមានការងារធ្វើច្រើនបញ្ជៀសការចំណាកស្រុកហើយមជ្ឈមណ្ឌលនឹងបានផ្តល់ប្រាក់ចំណូលទៅតាមកម្លាំងពលកម្មសម្រាប់ការលើកស្ទួយជីវភាពនៅក្នុងសកម្មភាពតម្បាញសូត្របែបបុរាណខ្មែរនៅមជ្ឈមណ្ឌលអង្គការស្ទឹងត្រែងអភិវឌ្ឍស្ត្រីនៅក្នុងភូមិស្រែពោសង្កាត់ស្រែឫស្សីនៅក្នុងក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងនៅថ្ងៃទី13ខែមិថុនាឆ្នាំ2017នេះលោកសៃលឹមសៃអ៊ីងប្រធានផ្នែកគ្រប់គ្រងទីផ្សារលក់ផលិតផលសូត្របានបញ្ជាក់ថានៅក្នុងត្រីមាសទី2នេះមជ្ឈមណ្ឌលទទួលបានការកំណងពេញផលិតផលអំពីអតិថិជនបរទេសជាច្រើនម៉ឺនហើយនេះគឺជាការជួយដល់បងប្អូនស្ត្រីយើងដែលកំពុងធ្វើការនៅមជ្ឈមណ្ឌលតម្បាញនេះឲ្យពួកគាត់បានបង្កើនជំនាញតម្បាញសូត្របន្ថែមទៀតលើកកម្ពស់ជីវភាពការងារលោកស្រីបានអះអាងថាបងប្អូនស្ត្រីដែលនៅបម្រើការងារធ្វើតម្បាញគឺពួកគាត់អាចមានជំនាញមួយពិតប្រាកដនិងមានប្រាក់ចំណូលសម្រាប់ដោះស្រាយជីវភាពគ្រួសារបានសមរម្យដែលបានពីការខិតខំដោយខ្លួនឯងតែប៉ុណ្ណោះហើយសូមឲ្យពួកគាត់ខិតខំបន្តទៀតដើម្បីបង្កើនជំនាញឲ្យកាន់តែប្រសើរអ្នកស្រីនាងសោភ័ណ្ឌនៅក្នុងភូមិបាចុងសង្កាត់ព្រះបាទក្រុងស្ទឹងត្រែងបានថ្លែងគាំទ្រវិជ្ជាជីវៈតម្បាញនេះពីព្រោះបច្ចុប្បន្នស្ទើរតែបាត់បង់អស់ទៅហើយតែបើមានការយកចិត្តទុកដាក់ពីអង្គការស្ទឹងត្រែងអភិវឌ្ឍន៍ស្ត្រីជួយបង្កើនជំនាញតម្បាញនេះយើងអាចរក្សាបាននូវមុខរបរបុរាណខ្មែរសម្រាប់តកូនតចៅជំនាន់ក្រោយទៀតឲ្យបានស្គាល់និងចេះត្បាញតគ្នាលោកកឹមតារាច័ន្ទប្រធានអង្គការស្ទឹងត្រែងអភិវឌ្ឍន៍ស្ត្រីបានបញ្ជាក់ថាការបង្ហាត់តម្បាញបង្រៀនតម្បាញសូត្របែបបុរាណខ្មែរសប្តាហ៍ថ្ងៃមានទីផ្សារនាំចេញមិនទឹកដាមិនពិបាកដូចមុនទេគ្រាន់តែយកទៅចំណាយដើមទុនធំទៅលើការទិញវត្ថុធាតុដើមពីបរទេសមកបំពេញតម្រូវការនៅក្នុងការងារផលិតដោយសារតែផ្នែកចិញ្ចឹមដង្កូវនាងត្រូវបានបញ្ឈប់ទាំងស្រុងនៅក្នុងរយៈពេលជាង3ឆ្នាំកន្លងមកនេះសូមបញ្ជាក់ថាអង្គការស្ទឹងត្រែងអភិវឌ្ឍន៍ស្ត្រីបានបង្កើតជិត20ឆ្នាំមកហើយនិងមានបុគ្គលិកបម្រើការចំនួន46នាក់ក្នុងនោះ39នាក់ធ្វើការផ្នែកតម្បាញហូលផាមួងក្រុមការធ្វើអំពីសរសៃសូត្រដើម្បីនាំចេញទៅលើទីផ្សារក្រៅប្រទេសរួមមានអាមេរិកជប៉ុនកាណាដាអូស្ត្រាលីស្វីសនិងអង់គ្លេសផងដែរបាទចា៎អរគុណប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីយើងក៏សូមបញ្ចប់នៅវគ្គព័ត៌មានជាតិរបស់យើងវគ្គក្រោយយើងនឹងមានព័ត៌មានសន្តិសុខសង្គមនិងជម្រាបជូនជាបន្តទៀតសម្រាប់ពេលនេះកម្មវិធីអនុញ្ញាតសម្រាប់មួយភ្លែតសិន